ឃើញបងបងអូនអូន comment ច្រើនមែនតែនពាក់ព័ន្ធជាមួយនឹងការបើកសាខាបងប្អូននិយាយទៅខ្ញុំអត់ចង់បើកសាខា3 4 5អីញ៉ៃញ៉ៃទេបងប្អូនម៉ាក់បេឡាមានសមត្ថភាពបើកប៉ុន្តែគាត់ថាធម្មតាបងប្អូនមុនតបើកសាខាមួយមួយបងប្អូនដឹងត្រូវការអីខ្លះអត់អ្វីដែលសំខាន់គឺត្រូវការលុយទី1ទី2បុគ្គលិកបុគ្គលិកណាបងប្អូនយើងអត់មែនចេះតែរើសរើសមិនមែនចេះតែយកយកដើម្បីឲ្យតែមានមានឲ្យតែបានបានទេចាសម្រាប់ហាងខ្ញុំបុគ្គលិកគឺរើសខ្លាំងមែនតើពិសេសហាការកាត់ត្រចៀកក្រាញ់បងប្អូនមិនមែនសិតតែអ្នកទាំងអស់គ្នាដែលគាត់ចេះផ្នែកសាឡនសិតតែចេះកាត់ត្រចៀកក្រាញ់ទាំងអស់ទេហេតុអីបានខ្ញុំនិយាយចឹងព្រោះរាល់ថ្ងៃខ្ញុំគឺជាគ្រូម្នាក់ដែលបង្រៀនអើយផ្នែកកាត់ត្រចៀកក្រាញ់បច្ចេកទេសខ្ញុំដឹងថាបងបងជាងសាឡនគាត់នៅខ្សោយខ្លាំងណាស់ជាមួយនឹងការកាត់ត្រចៀកក្រាញ់មិនមែនខ្ញុំនិយាយមិនទេព្រោះអ្នកខ្លះគាត់គិតថាការកាត់ត្រចៀកក្រាញ់គឺអឺចំណូលតិចអញ្ចឹងគាត់អត់ចង់ធ្វើអីផ្ដោតអីឲ្យបានជ្រៅជ្រះទេបងប្អូនឬក៏គាត់អត់ចង់រៀនអីឲ្យបានចេះស្ទាត់ជំនាញទេអញ្ចឹងគាត់ចេះមកមកមិនគាត់ចេះតែកាត់កាត់កាត់ណាអញ្ចឹងបានអត្រាអ្នកដែលគាត់កើតត្រចៀកក្រាញ់ច្រើនដោយសារតែអញ្ចឹងហើយមូលហេតុនឹងហើយដែលម៉ាក់បេឡាអត់បើកសាខាដោយសារតែរើសកូនជាងពិបាកក្នុងការបង្ហាត់បង្រៀនជាមួយនឹងការកាត់ត្រចៀកក្រាញ់នឹងខ្លាំងមែនតែនរាល់ថ្ងៃថាខ្ញុំអួតថាចោះតែរាល់ថ្ងៃនឹងគឺភ្ញៀវច្រើនមែនតែនមិនក្រោម50នាក់អីរាល់ថ្ងៃអ្នកដែលគាត់មកអ្នកខ្លះក៏គាត់ណាត់អីចឹងទៅណាបងប្អូនគាត់ចង់ជួបមេជាងក៏គាត់ណាត់យកមេជាងអីចឹងទៅតាមអាសាខានឹងរវល់តកតុយគ្នារហូតចុះទម្រាំបើកពី3សាខាអ្នកខ្លះគាត់ចង់ឲ្យខ្ញុំបើកទៅខាងប៉ោយប៉ែតខាងប៉ោយប៉ែតចង់ឲ្យខ្ញុំបើកច្រើនខ្លាំងមែនតើប៉ោយប៉ែតសៀមរាបពូនិយាយពីថា fan ច្រើនមែនតើគាត់គាំទ្រចង់ឲ្យម៉ាក់បេឡាបើកសាខាដោយម៉ាក់បេឡានិយាយខាងដើមអញ្ចឹងបងប្អូនកូនជាងមិនមែនចេះតែរើសទេដឹងស្រាប់ហើយបងបងអាជីពផ្នែកសាឡនណាបងបងដែលគាត់បើកផ្នែកសាឡនដែលគាត់រើសកូនជាងច្រើនច្រើនណាបងបងមានបទពិសោធន៍ណាបងប្អូនកុំភ្លេចឲ្យ comment នៅខាងក្រោមឲ្យខ្ញុំដឹងម្នាក់មួយផងថាការរើសកូនជាងស្រួលអត់ព្រោះរាល់ថ្ងៃហ្នឹងក៏ខ្ញុំរើសកូនជាងជាហោហែដែរប៉ុន្តែយកមកគឺអូយបានតែដបងដបងទេបងប្អូនហើយសួរថារើសត្រូវការចេះអើយអ្នកដែលគាត់មានជំនាញអីគេខ្លះអត់ខ្ញុំអត់ត្រូវការជំនាញច្រើនទេចេះតែខ្វេះត្រចៀកក្រាញ់ឲ្យតែច្បាស់មកខ្ញុំអើយ OK ហើយប្រាក់ខែក៏តាមនឹងដែរអញ្ចឹងណាបងប្អូនអ្នកដែលគាត់ចេះច្រើនណាប្រាក់ខែអើយ3 400អញ្ចឹងទៅអ្នកដែលគាត់ចេះហ្មងហ្មងប្រាក់ខែ150ទៅ180ទៅ200អីចឹងទៅណាបងប្អូនតែនិយាយអស់បងប្អូនអើយមកអត់ដឹងថាស្អីស្អីហើយទាប្រាក់ខែសឹក3 4 500ចឹងបានខ្ញុំសក្រិតខ្លាំងណាបងប្អូនការបើកសាខាមិនមែនចេះតែបើកឲ្យទៅហើយហើយមានលុយដាក់ដើមទុនបើកបានតែបានបានទេណាប៉ុណ្ណឹងត្រូវការទឹកដៃស្នាដៃល្អដូចគ្នាសាខានៅណាគឺចង់ឲ្យល្បីនៅនឹងហ្មងហើយបងប្អូនទាំងអស់គ្នាដែលគាត់ទៅតាមដានម៉ាក់បេឡាចង់ឲ្យម៉ាក់បេឡាបើកសាខាអត់បើចង់ចង់ឲ្យបើកនៅណាច្រើនជាងកុំភ្លេច comment ណា។